គឺកូរ៉េខាងត្បូងអាចវិភាសាជាមួយនឹងកូរ៉េខាងជើងរឿងតនកម្មនិងបាទេសចរបានរដ្ឋមន្ត្រីក្រសួងបង្រួមរបស់កូរ៉េខាងត្បូងលោករីយូបាគីលនៅថ្ងៃពុធនេះបាននិយាយថាបាទកូរ៉េខាងត្បូងអាចវិភាសាជាមួយនឹងកូរ៉េខាងជើងអំពីបញ្ហាតនកម្មសេដ្ឋកិច្ចនិងការបន្តដំណើរបាទេសចរទៅកាន់រមណីយដ្ឋានបាមូគុំហ្កាបាននៅក្នុងបាកិច្ចចរចាអន្តរបាកូរ៉េបាជាន់ខ្ពស់នៅពេលខាងមុខនេះទីភ្នាក់ងារសារព័ត៌មានចិនស៊ីហួរបានចេញផ្សាយនៅថ្ងៃពុធទី8ខែតុលាឆ្នាំ2014នេះដោយផ្អែកតាមការលើកឡើងរបស់លោកបាវីយូបាគីនចាពេលប្រជុំសភាតំណាងក្រសួងថាវិធានការកាលពីថ្ងៃទី24ខែមិថុនានឹងរឿងបាទេសចរតំបន់មូគូកាគឺអាចពិភាក្សាគ្នាបានប្រសិនបើមានការតាក់ទងមកកម្រិតខ្ពស់ត្រូវបានធ្វើឡើងហើយទាំងអស់នេះបាទអាចយកមកដាក់នៅលើតុចរចាគ្នាបានពាក់ព័ន្ធនឹងបញ្ហានេះកូរ៉េខាងជើងបានទាមទារឲ្យដកតនកម្មសេដ្ឋកិច្ចដែលបានដាក់បាចេញកាលពីថ្ងៃទី24ខែមិថុនាឆ្នាំ2010ដោយកូរ៉េខាងត្បូងជុំវិញនឹងរឿងរ៉ាវបាលីកនីវៀជើងទឹកកូរ៉េខាងត្បូងនៅដែនមកទឹកចំនួនរវាងប្រទេសទាំងពីរចាប់ពីពេលនោះមកក៏មានការបហាមប្រាមដោះដូរទំនិញលើកឡើងតែនៅតំបន់ឧស្សាហកម្មកេសងនិងកម្មវិធីបាជំនួយមនុស្សធម៌បាមួយចំនួនតែប៉ុណ្ណោះជាមួយគ្នានោះដែររដ្ឋាភិបាលទីក្រុងឈូយ៉ាងក៏បានអំពាវនាវឲ្យបន្តដំណើរការទេសចរទៅរមណីយដ្ឋានមួនគុំកាងមានទីតាំងនៅកូរ៉េខាងជើងឡើងវិញបន្ទាប់ពីបានផ្អាកកាលពីឆ្នាំ2008ក្រោយមកបាទក្រោយពេលដែលអ្នកទេសចរជាស្ត្រីបាទកូរ៉េខាងត្បូងម្នាក់ត្រូវបានរាហានកូរ៉េបាញ់សម្លាប់បន្ទាប់ពីប្រថុយប្រឋានចូលក្នុងតំបន់ហាមឃាត់បាទអរគុណបងប្អូនមកទស្សនានេះគឺជាសារព័ត៌មានអន្តរជាតិមួយដែលកូរ៉េខាងត្បូងបាទអាចនឹងពិភាក្សាជាមួយនឹងបាទកូរ៉េខាងជើងរឿងតនកម្មសេដ្ឋកិច្ចនិងបាទទេសចរបានបាទអរគុណចាទស្សនានេះជនទីទីមន្ត្រីសម្រាប់